អ្នកស្រីត្រីដាណាទំលាយអស់ថាស្វាមីមិនត្រឹមតែធ្លាប់វាយទេថែមទាំងដកកំភ្លើងផ្ជួងផងដែរបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវដែលយើងនឹកស្មានមិនដល់ដែលស្ថិតនៅក្នុងរង្វង់គ្រួសាររបស់ពុកខ្មៅនិងអ្នកស្រីត្រីដាណាគឺជាដំណនីកាដើរផ្លូវបំបែកបន្ទាប់ពីមកខាងមកខាងដែលយកត្រូវរៀងរៀងខ្លួនស្របពេលដែលពុកខ្មៅអះអាងថា លោកស្រីត្រីដាណាដែលជាភរិយាគាត់មិនដែលបានជួយគ្រួសារឪពុកម្ដាយខាងប្តីនិងបងប្អូនខាងប្តីដែលធ្វើឲ្យពូខ្មៅអះអន់ស្រពន់ចិត្តយ៉ាងខ្លាំងចំណែកលោកស្រីត្រីដាណាឯនេះវិញក៏បានទម្លាយរឿងឆ្អែតចិត្តជាច្រើនដូចជាអះអាងថាពូខ្មៅដកកំភ្លើងជួងនិងវាយលោកស្រីត្រីដាណានៅពេលដែលពូខ្មៅស្រវឹងមិនត្រឹមតែប៉ុណ្ណោះ នៅមានទំលាប់មិនល្អមួយចំនួនទៀតដែលអ្នកស្រីត្រីដាណាគាត់បានលើកឡើងថាពូខ្មៅតែងតែធ្វើទង្វើទាំងនេះដាក់គាត់យ៉ាងណាក៏ដោយបញ្ហានៅក្នុងក្រុមគ្រួសាររបស់អ្នកស្រីត្រីដាណាដែលអ្នកស្រីបានអះអាងថាអ្នកស្រីជួយច្រើនណាស់ជាមួយនឹងឪពុកម្ដាយក្មេកមិនត្រឹមតែប៉ុណ្ណោះជាមួយនឹងបងប្អូនខាងប្តីថែមទៀតផង ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយសាប់ស្ក្រាយនិងឡៃពិតជាមានការផ្ញើផ្អើលជាខ្លាំងនៅលើបណ្ដាញទំនាក់ទំនង Facebook នៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីអ្នកនាងត្រីដាណាដែលជាអ្នកជំនួញល្បីឈ្មោះមួយរូបបានទម្លាយពីទំនាស់នៅក្នុងគ្រួសារជាមួយនឹងស្វាមីរហូតចង់លែងលះនៅព្រឹកថ្ងៃទី 9 ខែកញ្ញាឆ្នាំ 2021កន្លងទៅនេះ ដែលអ្នកស្រីត្រីដាណាធ្លាប់ធ្វើការឡាយបកស្រាយខ្ទេចខ្ទីគ្មានសល់ដែលអ្នកស្រីបានលើកឡើងអំពីបញ្ហានាំឲ្យមានចំនួនរវាងអ្នកស្រីនិងស្វាមីគឺបណ្ដាលមកពីបញ្ហាសាច់ថ្លៃខាងប្តីនិងឪពុកម្ដាយអ្នកនាងមិនជួយគ្រួសារខាងស្វាមីជាដើមយ៉ាងណាក៏ដោយអ្នកស្រីក៏បានទម្លាយនឹងបង្ហើបឲ្យដឹងថាលោកហ៊ីងបញ្ញរិទ្ធ ដែលជាស្វាមីអ្នកស្រីគឺធ្លាប់បានប្រើប្រាស់អំពើហិង្សាមកលើខ្លួនរបស់អ្នកស្រីអំពើហិង្សាផ្លូវកាយនិងផ្លូវចិត្តច្រើនដងទៀតផងមិនត្រឹមតែប៉ុណ្ណោះនឹងលើកចុងក្រោយនេះគឺបានវាយអ្នកនាងនៅក្នុងខេត្តសៀមរាបដោយបានថតវីដេអូទុកជាភស្តុតាងទៀតផងនោះក៏ធ្លាប់បានដកកំភ្លើង ជួងនៅពេលដែលលោកហ៊ីងបញ្ញរិទ្ធផឹកស្រាស្រវឹងបានជួងចំពោះភរិយារបស់ខ្លួនដែលធ្វើឲ្យលោកស្រីត្រីដាណាពិតជាមានការអាក់អន់សុពន់ចិត្តយ៉ាងខ្លាំងដែលស្វាមីមិនគួរធ្វើបែបនេះដាក់គាត់នោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និងLike